ឧកាសនមោមេប្រងប្រាយស្រ័យថាហង្ខ្លួនខ្ញុំណែបខមសត្តិអោនកាយវន្តិសំថ្ងៃពុនធោភគវេខ្ញុំបង្គំគុណប្រពុតមាន3ពុនន័យធម្មោភគវេខ្ញុំបង្គំគុណប្រធមមាន3ពុនន័យសង្ឃោភគវេខ្ញុំបង្គំគុណប្រសង្ឃមាន3ពុនន័យភិក្ខុអនថេនាមសោបន្ធម្មចារីចិត្តត្រេកអមមៃរំពេកិនគុណសានទេរកតយបកសតអង្គតជាគុណបារមីតាតាំងដើមនាមនោះនៃមេដាថ្លាថ្លៃឲ្យនាមនោះណាក្នុងបតបល័យកែខៃស្រ័យថាដួងកែវជីវាក្នុងការឧត្តមពោខ្ញុំសរសើរសិលគុណបារមីជួយជូនគុណចេតនាចិនខ្ញុំត្រេកអរគុណកសបថ្ងៃខ្ញុំរៀនឲ្យបានដូចយើងសាងស្ពានសួគ៌កិលីគុណព្រះរតនត្រៃអបក្រុងរសាសពតិបណ្ណោពុទ្ធោភគវេទិសពតិបណ្ណោធម្មោភគវេទិសពតិបណ្ណោសង្ឃោភគវេតេខ្ញុំប្រការណាសូមគ្រួញក្រាប្រណិបត្តិសូមកប់នៅសិលសច្ចំចិត្តសមាកសិលទៀងពេកពុទ្ធនឹងសិលខន្តីដោយក្តីសច្ចរិនសូមសមថនរៀងរាល់ចិត្តាសូមជាយាមកសអតែងតាមដោយដានធម្មេមកជួយយងស្រងក្នុងអង្ការយារស្មីជ្រះថ្លារសាឲ្យសព្រធមមានគុណច្រើន4,800,000ជួយឲ្យចាក់ទុកឲ្យរបភេសពថ្ងៃអសព្រគុណឲ្យចាក់ទុកដល់សុនពៀនទាំងគុណប្រសត14កងត្រង់សើកានកានសូមជួយស្រោចស្រង់ទ្រត្រង់ជាស្ពានសូមសុខសពតានៅពេលប្រឡោកលោកីគុណសើទាំង10បរិបោក្រន់គ្រប់ទ្វេទាំងសបរមីសូមបានភពគ្រប់សន្ន័យគុណសម្ចាស់ថ្លៃអបក្រណសឧទោសមោឆេតវាគុណប្រសមោធាន6អង្គជាប្រន្ទិនក្នុងសាសនាឆាប់ពណ្ណរង្សីរះស្មីជ្រះថ្លាភ្លឺផ្លេចអចរសាយើងខ្ញុំអូអូព្រះបលាំងរតអៈអៈព្រះបលាំងរតមេមេព្រះបលាំងរតអ្នកអ្នកព្រះបលាំងរតគុណព្រះបលាំងរតកាលអង្គប្រពុតគង់ជាមេនិពលមេចាន់ពិសេសចែកបែនដីដីជាបរមីអំភីពលមេសូមទានព្រះអង្គជាងជួយទ្រទ្រង់យើងខ្ញុំណាតិស័កសីមាលៀងវេឲ្យតកកាយគុណព្រះសម្មាទាំង10ទើសាចរណាងបង្កាយទុសត្រូវថិតនៅចិត្តឆ្ងាយព្រះសម្មាទាំងឡាយផាត់ផាសុកពុទ្ធាំងមេអឧលៈជីវិកាសបាយសកំព្រះបកំផែងកែវបញ្ចមរតនតយ៉ាងវេតេមាំងមេអឧលៈជីវិកាសបាយសកំព្រះបកំផែងកែវបញ្ចមរតនតយ៉ាងវេសង្កាំងមេអឧលាជីវិកាយសបាយសកំព្រះបកំផែងកែវបញ្ចមរតនតយ៉ាងវាសូមជ្រកពឹងពួនលាក់ខ្លួនជីវាឲ្យបានសុខាសូមឆ្លងវាល3វាលនោះក្រក្រៃហើយវាលបែបផ្សែងអ៊ូអមៈកកតៈក្នុងកោតព្រះកំផែងកែវសោតសូមជួយតាក់តែងជាមកុដគ្រប់គ្រងសេតនមេតតេទឹកសែបមុនគលិខិតស្ថិតមុនគុណមេដាទន្ទឹមពេញអរាធនាទ្វេតរសាជួយជាកម្លាំងសាតអាសាតអពោចាំងកកការសតបាឋានណេណាំងគុណធ្ងន់ពុតទាំង7អង្គគេហ្វើនធ្វើបដៅក្នុងកាយាដឹងគ្រប់ក្តីណាកាអំបីគ្មានសសូមថ្វាយវិចារចិត្តត្រង់ថិតតាមថ្នល់ក្នុងវងខ្សោខ្វាយខ្វរសោកាសអហង្ខអញខ្ញុំទតថ្វាយបង្គំប្រណមវន្តេសូមបនបារមីសរៃសុការតិបលិតយតេជាសូមបនបារមីអំពីប្រពុតអម្បាក្សត្រាតសម្រេចនៅពេលព្រះគុណណៃសូមទេនបារមីបនជុំកាសាអហង្ខអញខ្ញុំថ្វាយថ្វាយបង្គំប្រណមវន្តេសូមបនបារមីសរៃសុការតិបលិតយតេជាសូមបនបារមីអំពីពធតាម34ពធមកាន់ព្រះបារមីតាជួយឲ្យប្រជាអកសរទុការឱកាសាអហង្ខអញខ្ញុំថ្វាយថ្វាយបង្គំប្រណមវន្តេសូមបនបារមីសរៃសុការតិបលិតយតេជាសូមបនបារមីអំពីប្រសងតាម34,000នៅរទ្ធិមន្តអក្សាវកាព្រះអរហន្តាព្រះអរហត្តអាចិនបនបារមីមានវងសាដានពេញធំពេកវេទសង្ឃមានអង្គជាតិជានិពេសកំសូមបារមីតាមរសាយើងខ្ញុំពន់ចិនជុំនិសង្វាគ្រឺពេជ្រសាបញ្ញូពេកវេចតាទសអង្គេនពរពេសូមបនបារមីជួយចែករសាអបក្រុងខ្ញុំណាដោយក្លោះសំទុនព្រះសោតព្រះវិន័យព្រះបិដកត្រៃម្ចាស់ថ្លៃមានបុណ្យព្រះអភិធម្មទើបតនមនីពពកពីជាសង្វាកងកោយ
ទាំងគុណលេខយន់គុណមុនគេថាគុណព្រះអក្ការសទាំងឡាយគុណប្រតិមើលតំងមិនចានតែនទួចិត្តឆ្ងាយហើយមេអបវយោកម្មកាយគ្រូលោកទាំងឡាយឲ្យតាំងទួបីទួមួយជាឯទួមួយជាតោទួមួយជាត្រីទួតែនទាំង3ហើយបោកដកចេញទួ5ជាថ្ម8នគរយុទ្ធថោនំចេញ7ទួដំបាំងបាត់វិញលោតខ្វាយប្រដីមភីទ្វាយន់សឹងមានតែចេះដោយបារមីព្រះខ្លាចទៅប្រមុនញប់ញោផែនដីទាំងថ្មព្រឹកព្រៀងតតតតនបតមាំងត្មើនគុណោមានច្រាំងខ្ញុំសូមពឹងពួនបតមាំងត្រខ្លួនដោយខ្យល់ត្រដីសូមបារមីព្រះខ្ញុំសូមអជាអសត្រូវយប់ថ្ងៃដោយអាកាសក្របដោយ8សែនជាន់ជុំប្រគុនជាធម្មរសាសោកសូមអស់ទេវតាសោឡាសួគាជួយចិត្តទំនុកបារមីអិនព្រំព្រះយមរើចឲ្យសោកប្រកាលមួមកឲ្យសួស្តីព្រះកបលមហាព្រំមានជាធម្មកើតទឹកដីចូលមរសាយើងខ្ញុំសពថ្ងៃបំពេញបារមីជាកំផែងគង់គាព្រះពេជ្រពិបិរុនព្រះអគីមានគុណជាបន្តសាសនារាសាភូមិភពទាំង5តេវាមួមកជាតិចក្រសិនស័ក្តិទ្វាទេសតេវាជាកូនព្រះកបលប្រហាព្រំឋិតក្នុងចតុភិបថែតំទឹកដីមួមកឲ្យចៃជាពេឧបទ្រពទោះទាំងតេវាគ្រប់ទោះទើសាសំសុកសានសពបំបីតេវាថតវាភូមិភពទាំងគុណថ្ងៃយប់បើសូរិយាកេរាភូមិមូលមកជួបជុំ40តេវាសូមឲ្យចោកចេជាពេទុកាសាទុកាលៀបទុនយើងខ្ញុំអអយុរមយ៉ាងសកតំតឹងលោកវិទូចត្វានាងទេពធីតានាងចិត្តកមារានាងចិត្តកមារីជាមេដាបៃដាទេវតានមនោសិនសូមគុណពន់ពកវត្តគ្រប់គ្រងចិត្តធាតុតៃទាំងគុណភវិនេព្រះអភិធម្ម9អង្គព្រះវិន័យ4បទព្រះកម្មតានតានា8ផ្លូវវិបស្សនីព្រះធម្មជាននេះ14បទបូក45សូមជួយតែតំជាចាក់ឲ្យផុតអកសត្រូវអូអូកៅកៅវិសុងវិសុងអានមកណាំងសេតោព្រះភកណែព្រះទេពកែវព្រះមេតលីព្រះបារមីសូព្រះវិសវណ្ណព្រះបរមពោធិព្រះវិទូព្រះវិទ័យព្រះកំចាយពិនរេយព្រះគិនធាទាំងម្ដាយនាងផោកវតីនាងវិសាការនាងស្រីមេយេនាងកេសណាយាសពបាអបសកញ្ញាព្រះមហាសីព្រះអរិយសង្ឃទ្រង់ពុទ្ធិបសរីរកធិសចេតិតាព្រះចោលាមណីកង្ករណានៃព្រះពេស្រមអត្តកង្កម្មទាំងគុណបៃតាគុណព្រះចកុមរេជាចិត្តតន្តាគុណអាប្រសវានទាំងពន់ព្រះកោតអន្តេរោព្រះបេតកោព្រះទេពកោនិមោពុទ្ធិអត្តតលកញ្ញានិងសសោមមតាំងព្រះត្រៃលកញ្ញានមានអង្គជាប្រានដោយដានបីក្លៀព្រះត្រៃសរណៈគុំត្រៃវេត្រៃភូមិត្រៃយត់ត្រៃដបច័យចេស្ដាព្រះមហាកំសានទាំងគុណបណ្ដានមានទាំងអតតេត្រីណេសងហេទាំងទើប្រជុំមោមុខជួបជុំទាំងមហារំជួលទាំងគុណចិញ្ក្រមប្រជុំមុខមោទាំងគុណត្រកោប្រតកេតំមេគុណមេគុណផលគុណក៏ដោយយប8ពួកណាថិតដោយសីលាំងទាំងមានមេត្រាគ្រប់ពុណណាទ្វេទាំងសបារមៃសរៃគុណងព្រះតេតតេរោព្រះពុទ្ធកោសាអនុគុណងទាំងគុណព្រះមេរោព្រះសមរេជាមហាសមុទ្រទាំងមហាមនីសច្ចង្គរិវង្កតបរពុតមោដាអនឡំបតឡំចែងចាំងសូរិយាបរិច្ឆេតតំមេទាំងគុណអ្នកចំគុំគុំម្ចាស់ថ្លៃអើយមានបនប្រគុណហើយជួយទ្រទ្រង់គ្រប់គ្រងមូលមកឲ្យចៃឲ្យពោមកោសួស្ដីជួយក្រងរសាថិតដាស់ពះណាដូចកលាផែនដីជួយបិទជួយបាំងពះទាំងគ្រប់ទើសតៃដូចមាសទឹកថ្មី8សែនចន់ជុំប្រគុណជាតំរសាសុកអ្នករណនាខិតកុំសារៀនគុណនៃបានចេះចាំជាជាងទាត់ទៀងមេមៀមជាយាមសពប្រាំងសឹងសពពេលេនៅស្មាបានកាន់កែវហោះជាដោយដាវិហេនឹងបានលៀបលោកជាចក្រតាបាយបាប់រដាវិយាទោះទុកក្តីណារលើយបានសុខគុណជួយទ្រទ្រង់សពត្រូវព្រៃផងមហេនធ្វើទុកទាំងអំពើធ្មប់អាប់មហេនចូលមករោគៀវអ៊ូចុកវិនិយសន្តិអសេសតសពបបាំងសពតសពកម្មងសពតុកខាងប្រមញ្ចរេតកតេនិពុទ្ធជានេះទសកេនិពុទ្ធនៅពេលណាងបរមង្គសោកាង